Om Puti Veda Riasa Paksat Jeng Aoy Ban Rung Rung Dao Chai Mongkul Srei Suos Day Nhung Phe Ong Som Chau Krom Lúc Thia Ba Rô Mây Ngày Prang Rung Day Buông Sát Tra Đại Sang Pra Sát Mô គ្រប់ក្រងដែនខ្មែរបូរាណកាន់កាន់បាទសូមអរគុណសូមសម្រួលអាយ៉ាបតបាទអឺសូមអភ័យទោសផងដែរបាទបើសិនជាមានកំហុសខុសឆ្គងកាយវិការត្រង់ណាពីសម្ដីក៏ដោយបាទដោយសារតែលើកដំបូងអូខេអញ្ចឹងបន្ទាប់ពីកម្មវិធីនៃការគោរពលេខជាតិទៅខ្ញុំសូមអញ្ជើញលោកនាយកសាលាលោកគ្រូប៊ុនរិទ្ធសូមឡើងមកវេទិកាដើម្បីសម្ដែងនៅមតិស្វាគមន៍ដល់អង្គពិធីទាំងមូលបាទសូមស្វាគមន៍លោកគ្រូបាទខាងខ្ញុំបាទសូមគោរពលោកហ៊ុនច័ន្ទសារ៉ាជាអភិបាលរងស្រុកស្រីមន្ទីរជាទីគោរពសូមគោរពលោកអ៊ំថារ៉ាអនុប្រធានការិយាល័យអប់រំស្រុកស្រីមន្ទីរជាទីគោរពសូមគោរពអស់លោកលោកស្រីតាជាអតីតគ្រូហើយបានចូលនិវត្តន៍ជាទីគោរពនិងជាទីរាប់អានសូមគោរពលោកគ្រូអ្នកគ្រូអាញាធិរដែនដីគ្រប់ស្ទាត់ថ្នាក់ជាទីគោរពនិងជាទីស្នេហាសូមគោរពបងប្អូនហើយក៏សូមស្វាគមន៍ចំពោះបងប្អូនដែលជាអតីតសិស្សដែលគាត់បានផ្ដួចផ្ដើមគោរពពិធីនេះឡើងបាទសូមគោរពហើយសូមស្វាគមន៍បាទថ្ងៃនេះជាថ្ងៃមួយប្រកបដោយអត្ថន័យដ៏ជ្រាលជ្រៅឆ្លុះបញ្ចាំងឲ្យឃើញនូវកត្តាសាមគ្គីភាពមិត្តភាពមិនអាចបំភ្លេចបានរវាងបងប្អូនអតីតសិស្សគ្រប់ចំនួននិងលោកគ្រូអ្នកគ្រូដែលជាអតីតធ្លាប់បង្ហាត់បង្រៀនបងគ្រប់ចំនួនដែរបាទហើយក៏ជាឱកាសដ៏កម្រមួយដែលយើងទាំងអស់គ្នាមិនដែលបានរៀបចំកម្មវិធីនេះហើយនេះជាលើកទី2ណាជាលើកទី2លើកទី1គឺចំនួនប្អូនលុចណាបាទជាសិស្សប្អូនរបស់ក្រុមយើងគាត់បានធ្វើមុនបាទឲ្យការធ្វើមុនរបស់គាត់នៅក្នុងឆ្នាំ2016បាទហើយកន្លងមក2ឆ្នាំ3ឆ្នាំដល់ឆ្នាំ2019ប្អូនប្អូនក៏បានចាប់ផ្ដើមផ្ដួចផ្ដើមធ្វើឲ្យកម្មវិធីនេះធ្វើឡើងរយៈពេលខ្លី
ខ្ញុំមិនបានខមមិនអឺតាម Facebook តាមអីឲ្យបានច្រើនទេព្រោះប៉ូលីនមកជួបខ្ញុំគាត់មកជួបខ្ញុំរយៈពេលប្រហែលជា27ថ្ងៃទេបាទអញ្ចឹងខ្ញុំប្រឹងធ្វើបឋានផងអីផងខំប្រឹងអឺមោផ្ដុំបងប្អូនចំនួនក្រោយក្រោយតិចទៀតគាត់ជួយមកដល់ហើយបាទច្រើនចំនួនណាបាទតិចទៀតមកហើយខ្ញុំរៀបនេះប្រហែល30តបបាទអញ្ចឹងកុំឲ្យខាតពេលវេលាជួមមុខឲ្យគណៈគ្រប់គ្រងសាលាលោកគ្រូអ្នកគ្រូសិស្សសានសិស្សក៏ដូចខ្លួនខ្ញុំផ្ទាល់ខ្ញុំសូមថ្លែងអំណរគុណចំពោះគណៈអធិបតីភ្ញៀវកិត្តិយសនិងអូនប្អូនទាំងអស់ដែលបានប្រួយផ្ដើមកម្មវិធីនេះនិងសូមថ្លែងអំណរគុណម្ដងទៀតចំពោះការចូលរួម